ហ្នឹងហើយបងប្អូនយើងទាំងអស់គ្នាត្រៀមឲ្យនៅបាទហ្នឹងហើយត្រៀមទិញគេហៅថាទិញកង់ណាទិញកង់ដើម្បីជិះបាទដើម្បីជិះអាទៅធ្វើការធ្វើងារប្រចាំថ្ងៃរបស់យើងណាមិត្តទាំងអស់គ្នាហ្នឹងហើយហេតុអីបានជាខ្ញុំថាអាឲ្យត្រៀមដើម្បីទិញកង់ដើម្បីជិះទៅធ្វើការទាំងអស់គ្នាហ្នឹងដោយសារតែអនាគតខាងមុខណាមិត្តទាំងអស់គ្នាគឺបងប្អូនដែលមានឡាន មានឡានក៏ដោយមានម៉ូតូក៏ដោយឬក៏មានអ្វីក៏ដោយដែលគេហៅថាតាក់ទងជាមួយនឹងការចាក់សាំងណាបាទហ្នឹងហើយអនាគតខាងមុខមិនដឹងជាប្រហែលថ្ងៃទៀតទេគឺប្រហែលជាលែងមានសាំងចាក់ហើយបាទហ្នឹងហើយលែងមានសាំងចាក់ហើយដូច្នេះហើយមិត្តយើងទាំងអស់គ្នាត្រូវតែត្រៀមខ្លួនដើម្បីទិញកង់ម្នាក់មួយដើម្បីជិះទៅធ្វើការងារបាទហ្នឹងហើយឬក៏យើងធ្វើការទិញនៅគេហៅថាកង់អាគុយដែលមិនចាំបាច់ប្រើ សាំងដើម្បីចាក់បាទយើងធ្វើការអាទិញមកប្រើគ្រប់គ្នាមកព្រោះថាអនាគតយើងមើលមិនឃើញទេព្រោះថាខាងអស់លោកដែលមានអំណាចឬក៏ប្រទេសដែលមហាអំណាចកំពុងតែគេហៅថាឆ្លោះគ្នាអញ្ចឹងអាដូច្នេះហើយរឿងប្រេងរឿងសាំងអីហ្នឹងគឺពេលនេះគឺដូចជាអនាគតប្រហែលជាដាច់ស្តុកបាទដាច់ស្តុកដូច្នេះហើយយើងត្រូវតែត្រៀមម៉ូតូអត់ត្រៀមយើងត្រូវតែត្រៀមទិញកង់មកជិះទាំងអស់គ្នាបាទហ្នឹងហើយមើលទាំងអស់គ្នាកុំភ្លេចណាបាទ។